បាទសួស្តីបងប្អូនទាំងអស់គ្នាបាទឥឡូវគឺយើងមានវីដេអូមួយទាក់ទងទៅជាមួយនឹងកម្មវិធី Business Sheet ទេណា Business Sheet អញ្ចឹងណាដែលវាមានបញ្ហាទាក់ទងទៅជាមួយនឹងការ record សំឡេងណាគេដាក់ recording disable បាទ to send this voice message you need to end your call បាទមានន័យថាវាឲ្យយើងធ្វើការបញ្ចប់ការ call នៅលើទូរស័ព្ទដៃរបស់យើងសិនមុនពេលដែលយើងធ្វើការផ្ញើ message ក៏ប៉ុន្តែទូរស័ព្ទដៃរបស់យើងអត់មានធ្វើការ call អីទេណាអត់មានធ្វើការ call អីគេតែវាជាប់អញ្ចឹងតែហ្មងបាទអញ្ចឹងគឺវាបញ្ហានេះគឺវាតាក់ទងទៅជាមួយនឹងការ update របស់ app របស់វាទេអញ្ចឹងយើងមិនដឹងថាពេលណាវា update រួចរាល់ទេណាបាទ update រួចរាល់ទេអញ្ចឹងគឺយើងមានវិធីសាស្ត្រក្នុងការប្រើប្រាស់បណ្ដោះអាសន្នសិនសម្រាប់ការឆ្លើយតប voice message ទៅលើអតិថិជននៅក្នុង page របស់យើងណាបើយើងនិយាយអក្សរវាមិនងាយទេអញ្ចឹងវិធីសាស្ត្រទី1គឺបងប្អូនអាចយើងចូលទៅខាងក្នុងនេះណា Messenger របស់យើងធម្មតាហ្នឹងបាទយើងចូលក្នុង Messenger ហ្នឹងទៅបាទហើយបន្ទាប់មកយើងចូលទៅក្នុង profile យើងនេះហើយយើងចូលទៅខាងក្នុងយើងចូលទៅកន្លែង switch account បាទនេះ switch account អញ្ចឹងគឺបងប្អូនជ្រើសរើស page របស់បងប្អូនទៅណាបាទអញ្ចឹងឧទាហរណ៍ខ្ញុំយក page របស់ខ្ញុំចែករំលែកនេះមួយមកបាទយើង switch ចូល account ហ្នឹងទៅគឺយើងអាចធ្វើការ chat voice message នៅខាងក្នុងកម្មវិធី Messenger នឹងបានណាបាទបើថាអញ្ចឹងណានេះអញ្ចឹងគឺវាមានកន្លែងយើងអាចធ្វើការ voice បានហ្នឹងណាបាទតិនអីចឹងមកទៅហើយណាបាទហ្នឹងវិធីសាស្ត្រតែយើងអាចធ្វើការប្រើប្រាស់បណ្ដោះអាសន្នបានបាទអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេអរគុណច្រើនបងប្អូនសម្រាប់ការទស្សនា